កូរ៉េខាងជើងជាថ្មីម្ដងទៀតនៅថ្ងៃអាទិត្យសប្តាហ៍នេះបានរីករាយកិច្ចប្រំប្រែងពង្រឹងកិច្ចសហប្រតិបត្តិការយោធារវាងសាធារណរដ្ឋអាមេរិកកូរ៉េខាងត្បូងនិងជប៉ុនការពិភាក្សាថ្មីថ្មីនេះតែជាជាមជ្ឈបាយមួយដើម្បីសម្រេចផែនការរបស់សាធារណរដ្ឋអាមេរិកក្នុងការបង្កើតបកសម្ព័ន្ធយោធាមួយដោយ NATO នៅក្នុងតំបន់អាស៊ីនេះបាទតាមការចែងផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន Reuters <coughs> នៅថ្ងៃអាទិត្យទី3ខែកក្កដាឆ្នាំ2022សារព័ត៌មាន Reuters CNA ដោយប្អូនលើការស្រង់សម្ដីពីអ្នកនាំពាក្យក្រសួងការបរទេស កូរ៉េខាងជើងបានអည်ដឹងទីថាសាររដ្ឋអាមេរិកកំពុងផ្សព្វផ្សាយពីចរចាអរ៉ាមពីការកម្រៀមគំហើញពីសំណាក់កូរ៉េខាងជើងក្នុងគោបំណងប្រាវីជាលេសសម្រាប់ឲ្យបាននូវឧត្តមភាពយោធាដូចគ្នានៅក្នុងដំបន់អាស៊ីប៉ាស៊ីហ្វិកក៏បញ្ជាក់ថាមេដឹកនាំសាររដ្ឋអាមេរិកកូរ៉េខាងត្បូងជប៉ុនបានជួបពិភាក្សាគ្នានាឱកាសចូលរួមក្នុងកិច្ចប្រជុំកំពូល NATO ក្នុងទីក្រុងម៉ា дри តប្រទេសអេស្ប៉ាញកាលពីចុងខែមីនាកន្លងទៅនឹងបានឯកភាពគ្នាក្នុងការពង្រឹងកិច្ចសហប្រតិបត្តិការយោធាដើម្បីទប់ស្កាត់ការកម្រៀម កំពុងហែងបង្កឡើងដោយកូរ៉េខាងជើង